មកគ្រឿងជាប់នៅស្ពានបាឡេចិត្តកន្លះខែហើយនៅមិនទាន់ទាញយកចេញបានឡើយចរាចរនៅបន្តផ្អាកឆ្លងកាត់លើស្ពានសឡង់ដឹកខ្សាច់បុកគ្រឿងជាប់នៅគល់សសរស្ពានបាឡេអស់រយៈពេល12ថ្ងៃមកហើយនៅមិនទាន់ស្រង់ចេញយកបានឡើយហើយចរាចរឆ្លងកាត់ស្ពាននោះក៏បន្តផ្អាកឆ្លងកាត់ផងដែរសឡង់បង្កគ្រោះថ្នាក់នេះបានផ្ទុកខ្សាច់ពេញព្រៀបប្រមាណ1000តោនហើយប្រឹងបើកបញ្ច្រាសខ្សែទឹកហូរដោយសារតែកម្លាំងម៉ាស៊ីន បានដល់កម្លាំងទឹកទើបបោកផ្ទុបនិងសសរស្ពានធ្វើអំពីដែកបណ្ដាលឲ្យត្រីតអស់មួយចំនួនការពេលល្ងាចថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2022មន្ត្រីជំនាញបានអះអាងថាការយឺតយ៉ាវស្រង់សឡង់ចេញពីទឹកទុនលេនេះគឺដោយសារតែស្ថានភាពទឹកហូរពីបឹងទុនលេសាបមានសន្ទុះខ្លាំងពេកបច្ចុប្បន្នក្រុមការងារវិស្វករកំពុងអាចកាត់យកដែកទុបសសរស្ពានដែលរោងការខូយខាត់ចេញជាបណ្ដាបណ្ដា ច so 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 cool ំណែកការជួសជុលសសរស្ពានឡើងវិញគឺរងចាំរហូតដល់ទឹកស្រោចក្នុងការស្រង់សាឡង់ចិញ្ចជាស្ថានភាពទើបត្រូវអាការតសសរស្ពានចាស់រោងការបាក់បែកហើយជួសជុលដោយប្រើសសរស្ពានថ្មីជំនួសវិញគូបញ្ជាក់ថាករណីសាឡង់បុកគល់ស្ពាននេះកើតឡើងជាលើកទី២ហើយដែលករណីទី១កើតឡើងនៅស្ពានប្រេតតមអរិយៈពេលជាច րան ខែទើបអាច អូសឡង់នោះចាញ់ពីគុលស្ពៀនបានដូចនេះម្ចាស់សឡង់ដឹកខ្សាច់ទាំងឡាយគួរតែប្រុងប្រយ័ត្ននៅពេលធ្វើដំណើរឆ្លងកាត់តាមដងទន្លេក្នុងពេលទឹកឡើងហូគួចខ្លាំងបែបនេះពេទឯកជននៅទូទាំងប្រទេសត្រូវពង្រឹងគុណភាពនិងគ្រប់ច្បាប់ឲ្យបានច្បាស់លាស់ ក្រសួងសុខាភិបាលបានចាប់ផ្ដើមពង្រឹងច្បាប់និងគុណភាពពេទ្យឯកជននៅតាមមូលដ្ឋានឲ្យមានគុណភាពនិងគ្រប់តាមច្បាប់ឲ្យបានត្រឹមត្រូវជៀសវាងការបំពករកធ្នាក់ដល់អាយុជីវិតអ្នកដទៃនៅតាមបន្តីសម្រាប់ព្យាបាលនានាកាស្នានេះបានធ្វើឡើងបន្ទាប់ពីមានករណីស្រ្តីមេញស្លាប់ដោយរੂកក្នុងផ្ទៃហើយត្រូវបានក្រុមគ្រូពេទ្យដើមអង្គរងនៅខេត្តកំពង់ស្ពឺវះកាត់រហូតដាច់ពោះវៀនរងរបួសធ្ងន់ធ្ងរក្រសួងសុខាភិបាលក៏បានស្នើដល់អភិបាលរាជធានីខេត្តណែ មន្ទីរសុខាភិបាលឲ្យចុះត្រួតពិនិត្យតាមដាននិងຈັດវិធានការយ៉ាងម៉ឺងម៉ាត់បំផុតចំពោះអ្នកផ្តល់សេវាសុខាភិបាលនិងម្ចាស់មូលដ្ឋានសេវាសុខាភិបាលឯកជនទាំងឡាយណាដែលមិនបានអនុវត្តឲ្យបានត្រឹមត្រូវតាមច្បាប់ត្រូវមានវិធានការជាបន្ទាន់ គំជាក់ថាកន្លងមកមានគ្រូពេទ្យបែកបាច់អាយប្រចាំភូមិទៅតាមជួនរបត់មួយចំនួនมันបានចូលរៀនសាឡាឲ្យបានត្រឹមត្រូវហើយជាក់ធ្នំបណ្ដាលឲ្យមានមនុស្សស្លាប់ទៀតផងថ្មីថ្មីនេះទៀតសោតគ្រូពេទ្យវះកាត់ផ្ដាច់ពោះវៀនស្រ្តីមានកួររំលូតកូនចាញ់ពីផ្ទៃនោះក៏มันបានចូលរៀនពីសាឡាជំនាញផងដែរដែលនេះបង្កឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតមនុស្សយ៉ាងធ្ងន់ធ្ងរបំផុត ខាងប្រពន្ធមិនអោយលុយទិញបារីជក់បរោះជាប្តីដុតផ្ទះខ្លួនឯងឆេះຫມត់គ្រាន់តែប្រពន្ធមិនអោយលុយទិញបារីជក់សោះបរោះជាប្តីមានកំហឹងពុះកញ្ជ្រោលបានដុតផ្ទះខ្លួនឯងឆេះຫມត់គ្មានសល់នោះឡើយករណីអគិភ័យបង្កដោយម្ចាស់ខ្លួនឯងនេះបានកើតឡើងកាលពីថ្ងៃម្សិលមិញនៅភូមិអូកូគីឃុំតាំងក្រូចស្រុកសំរោងទងខេត្តកំពង់ស្ពឺសមត្ថកិច្ចបានអោយដឹងថាជនសង្ស័យឈ្មោះអៀម៉ៅភេទប្រុសអាយុ38ឆ្នាំបានដុតឆេះផ្ទះខ្លួនឯងមួយខ្នងទំហំ6 គ so ុននឹង7ធ្វើអំពីឈើចញ្ចាំងកដាលៀយសង្កសីប្រកសង្កសីឆេះអស់ទាំងស្រងដោយសារខឹងប្រពន្ធមិនអោយលុយទិញបារាយជក់ក្រៅពីនេះអគិភ័យបានបំផ្លាញអស់ក្រេឈើចំនួន5លុយកនឹងសំភិរៈមួយចំនួនសមាជិកมันបានជួយអន្តរាគមពលុតអគិភ័យនេះទេព្រោះនៅពេលភ្លើងឆេះផ្ទះអស់ហើយទើបសត្រីជាប្រពន្ធរៀបការជូននគរបាលសមាជិក .com ទិញចោលកូនជ្រូកកណ្ដុល86ក្បាលនឹងសัตว์ក្រូចជាង4តោនដែលគ្មានប្រភពច្បាស់លាស់ គូនជ្រូកកណ្ដោលចំនួន86ក្បាលនឹងសัตว์គ្រួចទំងន់ជាង4តោនត្រូវបានសមត្ថកិច្ចចម្រោះដុតកម្ទេចចោលកាលពីថ្ងៃម្សិលមិញនៅក្នុងបរិវេណការិយាល័យខេត្តសាសនៃនាយកកម្មរុក្ខាប្រមាញ់នឹងមេសាទខេត្តកំពង់ឆ្នាំងដើម្បីកម្អいប៉ះពាល់ដល់សុខភាពអ្នកបរិភូមិព្រឹទ្ធផលពិសាច់គ្មានគុណភាពនិងគ្មានប្រភពច្បាស់លាស់ទាំងនេះត្រូវបាននគរបាលប្រឆាំងបអលលើសេដ្ឋកិច្ចនិងមន្ត្រីអគ្គនាយកដ្ឋានសុខភាពសត្វនិងប្រតិកម្មសត្វរកឃើញនឹងដកហូតកាលពីអំឡុងសប្ដាទី3 នៃខេត្តវិជការឆ្នាំ2022នៅតាមបណ្ដោយផ្លូវជាតិ1ចំណុចវាលស្បូវនិងចំណុចក្តីតកុយខណ្ឌច្បារអំពៅរាជធានីភ្នំពេញ រដ្ឋមន្ត្រីក្រសួងការងារប្រមានចាត់វិធានការច្បាប់ចំពោះទីភ្នាក់ងារជ្រើសរើសពលករណាដែលបំភៀនច្បាប់ដោយសារពេលបច្ចុប្បន្ននេះនៅតែមានក្រុមហ៊ុនឯកជនសមាគមទីភ្នាក់ងារជ្រើសរើសពលករទៅធ្វើការងារនៅក្រៅប្រទេសខ្លះធ្វើការងារបំភៀនច្បាប់និងខ្លះទៀតបោកប្រាស់ប្រជាពលរដ្ឋជាធណោនិងទឹកប្រាក់ខ្ពស់ដើម្បីបានចេញទៅធ្វើការនៅក្រៅប្រទេសជាដើមដើម្បីលោកបំបត្តិនៅអង្គើឈបោកនិងការបំភៀនច្បាប់ទាំងនេះអាយ៉ាដំអ៊ិនសំហេងរដ្ឋមន្ត្រីក្រសួង ងារបានព្រមានចាត់វិធានការតាមផ្លូវច្បាប់មិនលើកលែងចំពោះទីផ្នែកងារនិងក្រុមហ៊ុនឯកជនណាដែលអនុវត្តខុសច្បាប់ឬបំពានទៅលើកិច្ចព្រមព្រៀងឬកិច្ចសន្យាការងារក្រសួងនិងលុបអញ្ញាតបានឲ្យប្រឈមមុខផ្លូវច្បាប់ថែមទៀតផងថ្លែងក្នុងពិធីចុះហត្ថលេខាលើក្រមសិលាធម៌សម្រាប់ទីផ្នែកងារជ្រើសរើសបុគ្គលិកអគ្គនាយករដ្ឋមន្ត្រីបានបញ្ជាក់ថាទីផ្នែកងារជ្រើសរើសបុគ្គលិកនៅពេលទទួលបានអញ្ញាតបានពីក្រសួងមិនត្រូវធ្វើអ្វីខុសច្បាប់ជាដាច់ខាត បាល់ជ្រើសរើសពលកករត្រូវតែមានតម្លាភាពត្រូវប្រុងប្រយ័ត្នការជ្រើសរើសពលកករបែបជាបង្កប់ទម្រង់ការចុញដោមនុស្សទៅវិញក្រសួងមិនចង់ធ្វើអ திக ារកិច្ចឬចង់ចាប់កំហុសទេគឺចង់ឲ្យបងប្អូនធ្វើដោយខ្លួនឯងមានតម្លាភាពធ្វើជាការល្អបច្ចុប្បន្នកម្ពុជាមានទីភ្នាក់ងារជ្រើសរើសពលកករប្រមាណជាង100តែក្នុងចំណោមជាង100នេះមានទីភ្នាក់ងារពីទៅ3ប៉ុណ្ណោះអនុវត្តមិនបានត្រឹមត្រូវគូបញ្ជាក់ថាបច្ចុប្បន្ននេះកម្ពុជាបានបញ្ជូនពលកករទៅធ្វើការងារនៅក្រៅ ប្រទេសប្រមាណ1លាន3 400អ្នកក្នុងនោះនៅប្រទេសថៃច្រើនជាងគេមានរហូតដល់1លាន2 400អ្នកហើយពួកគេបានផ្ញើថ្វិកាត្រឡប់មកស្រុកកំណែតវិញក្នុងរង្វង់ទឹកប្រាក់ជាង2000លានដុល្លារអមេរិកក្នុងមួយឆ្នាំមួយឆ្នាំ អាញាធិស្រុកលវីអែមលើកទឹកចិត្តសិស្សត្រៀមប្រឡងបាក់ឌុបជូនថាវិការម្នាក់100000រៀលខណៈថ្ងៃប្រឡងចាប់ផ្ដើមនៅថ្ងៃច័ន្ទនេះហើយសិស្សធនៈវិទ្យាល័យនៅស្រុកលវីអែមទាំងមូលក្នុងខេត្តកណ្ដាលមាន3វិទ្យាល័យដែលមានសិស្សជាង500នាក់ត្រូវត្រៀមប្រឡងបាក់ឌុបនៅឆ្នាំនេះតែម្សិលមិញនេះអាញាធិស្រុកនិងក្រមការងារធនៈជាតិបានចុះជួបជុំជាមួយនឹងសិស្សទាំងអស់នៅកណ្ដាលវិលទាំងថ្ងៃក្ដៅដើម្បីលើកទឹកចិត្តជាថាវិការជូនក្មួយក្មួយម្នាក់100000រៀលលោកកនស ស្រុកលវិអាមបានថ្លែងទៅកាន់គួយៗថាទឹកប្រាក់នេះជាថវិកាផ្ទាល់របស់ស្រុកក្នុងក្រមការងារធនៈជាតិក្នុងបំណងលើកទឹកចិត្តដល់គួយៗឲ្យប្រឹងរៀនប្រឡងជាប់ជាធនធានមានតម្លៃសម្រាប់បម្រើប្រទេសជាតិវិញ។ម្បងតាមពិតយើងចង់ផ្ដល់ថវិកានេះសម្រាប់តែសិស្សក្រីក្រទេតែក្រោយមកក៏គិតថា ធ្វើបែបនេះវាមិនសំហើយមិនតម្លាភាពក៏សម្រាប់ចិត្តផ្ដោតជូនតែអស់គ្នាតែម្ដងទៅលោកជាណាវុឌអគ្គនាយករងពុនដានឹងជាប្រធានក្រុមយុវជនស្រុកល្វីឯមនិយាយថាជាការពិតហើយយើងចង់បានធនធានមនុស្សល្អល្អសម្រាប់មូលដ្ឋានគ្រឹះសសរស្ដំសម្រាប់ប្រទេសជាតិព្រោះប្រទេសលូតលាស់ទៅបានតលតែមនុស្សមានគុណភាពចំណេះដឹងលោកបន្តថាថាវិការទាំងនេះមិនអាចទិញចំណេះបានទេតែជាការលើកទឹកចិត្តដល់ក្រុមក្រុមឲ្យសบายចិត្តហើយប្រង្រៀនដើម្បីប្រឡងជាប់ពាកស្លោករបស់ក្រសួង គឺអ្នកចេះគឺជាប់ដូច្នេះគ្មាននរណាជួយយើងក្រៅពីមានចំណេះដឹងខ្លួនឯងទេនៅពេលនេះសូមបញ្ជាក់ថានៅព្រឹកថ្ងៃទី2ខែធ្នូនេះក្រសួងអប់រំចាត់ផ្ដើមដឹកជញ្ជូនវិញ្ញាសាប្រឡងបាក់ឌុបទៅតាមរាជធានីខេត្តសម្រាប់ការប្រឡងថ្ងៃទី5ទី6ខែធ្នូខាងមុខនេះហើយឆ្នាំនេះមានបេក្ខជនប្រឡងទូទាំងប្រទេសសរុប12,8134នាក់មានស្ត្រី69,771នាក់សូមអរគុណចំពោះការគ្រប់គ្រងហាងមាសព៌តមាន Flash You